សួស្តីបងប្អូនថ្ងៃនេះមកកាប់ដៅដាំដាំដូងដាំដំណាំដើម្បីយកផ្លែក្រែងលូវាវាស័ក្តិសិទ្ធិទៅវាខ្លាចជាផ្លែដែលមានរថយន្តដូចមុនហើយឥឡូវខ្ញុំអត់ទាន់ដើរមើលដំណាំខ្ញុំទៀតទេខ្ញុំស៊ុយមានរថយន្តទៀតដឹងទៅមើលដើមម្សៃបងប្អូនដើមម្សៃខ្ញុំខ្ញុំដាំរូយូរឆ្នាំណាហើយឥឡូវដឹងចេញទៅពាំងអត់ទៅមើលសាកមើលអឺអូបងប្អូនយ៉ាទុកជាប់សិនអូខ្ញុំខានមកមើលយូរនេះឥឡូវមានណាកប់សេរីដើមម្សៃមកនោះជ្រុះទៅនោះអូដើមម្សៃខ្ញុំដើមម្សៃវាទមុនទៀតហើយមើលបងប្អូនអើយនេះផ្លែសរថយន្តទៀតហើយហើយសិតតែឡានដូចដូចមុនអញ្ចឹងបងប្អូនបងប្អូនត្រូវការអត់ព្រោះអីខ្ញុំច្រើនណាខ្ញុំខ្ញុំលេងលេងអស់ហើយអស់ពីត្រប់អស់ពីត្រប់ឥឡូវមកដើមដូងអស់ពីដើមដូងដើមអឺអីគេគុលក្រីឥឡូវឥឡូវដើមម្សៃខ្ញុំក៏ចេញមកជារថយន្តដែរឃើញអត់បងប្អូនត្រូវការយកទៅដាំបន្តឬក៏ត្រូវការយកទៅលេងអីនេះខ្ញុំឲ្យខ្ញុំលេងអត់អស់ទេច្រើនណាស់មើលរោតែរថយន្តនេះអានេះយន្តហោះអូដល់ពេលចឹងខ្ញុំអត់អស់ខ្ញុំអត់អស់កម្លាំងទេដោយសារតែរថយន្តច្រើនបងប្អូនឃើញទេណាខ្ញុំដាំដាំស្អីក៏ចេញមកជារថយន្តដែរមើលអានេះយន្តហោះជាផ្សេងយន្តហោះស្អាតស្អាតមែនទែនណាណែវាជ្រុះអូទុកនេះម្ដុំហ្មងហើយបងប្អូនត្រូវការចាំមកតាក់ទងខ្ញុំមកចាំខ្ញុំចែករំលែកឲ្យឲ្យលេងខ្លះព្រោះឲ្យច្រើនណាណែភ្លើងបាញ់ទឹកឡានយន្តហោះច្រើនដែរទៅយន្តហោះកប់សេរីជាងគេច្រើនណាស់ណែសាសើពណ៌ក្រហមកប់សេរីក៏វាម្ដុំដាក់យើងយកវាចេញដើម្បីឲ្យវាផ្លែថ្ងៃក្រោយទៀតនេះទៅខ្ញុំថាអញ្ចឹងបងប្អូនអើយខ្ញុំលេងអត់អស់ទេបងប្អូនត្រូវការអាចមកលេងបានណាខ្ញុំនឹងចែកចែកបងប្អូនលេងដែរព្រោះអីច្រើនណាស់មើលទៅបងប្អូនសុទ្ធតែរថយន្តហើយដូចដូចមុនអញ្ចឹងខ្ញុំលេងអត់អស់ហើយនេះនិយាយមែនណែឃើញអត់នេះអូនេះនៅចុងហ្នឹងណែអូណែហោះលើដើមស្អីមើលហោះលុយអូនេះហោះច្រាស់ជើងឯងហោះទេត្រូវហើយតើធ្លាក់មកយ៉ាដុតទុកទុកចែកបងប្អូនលេងបងប្អូនចាំចាំត្រូវការចាំតាក់ទងខ្ញុំណានេះដូចដូចគ្នាបងប្អូនអូស្ទរថយន្តកប់កប់សេរីតែម្ដងណាចឹងហើយខ្ញុំលៀនអស់ទេឥឡូវខ្ញុំជីកដៅដាំទៀតហើយដាំដាំវាចេញផ្លែមកទៀតចេញផ្លែជារថយន្តទៀតហើយមើលបងប្អូនកប់សេរីមែនតែននោះខ្ញុំរើសអានោះសិនច្រើនណាស់បានអីយកមកដែរនេះច្រើនពេកខ្ញុំដើររត់ថងមកដាក់សិនបងអូយទុកម្ដុំមើលបងប្អូនអើយសិតតែសាសើសិតតែឡានដឹកដីចែកបងប្អូនលេងបានឲ្យតែបងប្អូនត្រូវការចឹងហើយកុំភ្លេចណាបងប្អូនអាចតាក់ទងខ្ញុំបានត្រូវការអីហ្នឹងហើយខ្ញុំចែកបងប្អូនលេងតែម្ដងព្រោះសារតែវាដល់បស័យខ្ញុំផ្លែចេញមកសិតតែរថយន្តមើលបើនោះធំនោះអានោះអត់ទាន់ចេញផ្លែចេញផ្លែមកច្រើនហ្មងវាធំមកអានេះតូចទេប៉ុន្តែចេញផ្លែមកស្ទើររថយន្តសិតតឡាន3 4ម៉ូតកប់សេរីចឹងហើយបងប្អូនត្រូវការអាចខ្ញុំនឹងចែកបងប្អូនបានចឹងហើយគឺមានតែប៉ុណ្្នឹងទេចាំមកតាក់ទងខ្ញុំមកខ្ញុំនឹងចែកបងប្អូនលេងហ្នឹងហើយចឹងកុំភ្លេច Subscribe កុំភ្លេច Like អ្នកមួយអរគុណខ្ញុំទៅរកអីដាក់សិនបាទបាយបាយ។